ដល់ជូនីរដូវកាលទី2វាចាត់អូឌីសិនសូមបន្តជាមួយកុមារីមកពីខេត្តកំពង់ឆ្នាំងនាងមានឈ្មោះថាឈិនបូរីខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តណាស់ដែលខ្ញុំបានមកចូលរួមប្រឡងការប្រឡងវាល្អសម្រាប់ខ្ញុំហើយខ្ញុំស្រឡាញ់និស័យសិល្បៈតាំងពីតូចតើតើក្នុងក្រុមគ្រូសាស្ត្រជីវភាពបងប្អូនគឺពិបាកខ្លាំងតែដោយសារតែខ្ញុំស្រឡាញ់វិស័យសិល្បៈទើបគាត់បានឲ្យខ្ញុំមកប្រឡងខ្ញុំមានការតាំងចិត្តដើម្បីជួយខ្ញុំជួយគ្រូសាឲ្យបានដូចគេចាជម្រាបសួរលោកពូសួស្ដីក្មួយស្រីបរិយដ៏ស្រស់ស្អាតចាថ្ងៃនេះស្រស់ស្អាតមែនទែនហើយអារម្មណ៍មិនដែរពេលនេះមានអារម្មណ៍សប្បាយចិត្តណាស់ចាសប្បាយចិត្តខ្លាំងណាស់ហើយជឿជាក់ថាយើងអាចទទួលបានសម្បត្តិមាសពីគណៈកម្មការទាំង3រូបរបស់យើងអត់ជឿជាក់ជឿជាក់ណាស់ចាហើយមីងក៏ជឿជាក់ថាក្មួយអាចធ្វើបានដូចគ្នាណាស់អូខេសូមអញ្ជើញខ្ញុំនឹងមិនភ័យទេដើម្បីយកយេះ3ទៅផ្ទះវិញមីងវិញបងឥឡូវមកគ្នាហៅយើងបងហើយអូនហ្នឹងសុខចិត្តសុខចិត្តទទួលចុះពាក្យបងហ្នឹងដើម្បីក្មេងឈ្មោះអីដែរខ្ញុំឈ្មោះឈឿនបូរីមកពីខេត្តកំពង់ឆ្នាំងអាយុប្រហែលហើយអាយុ12ឆ្នាំហើយមកប្រឡងហ្នឹងជាមួយអ្នកណាគេខ្លះមកជាមួយប៉ាប៉ាតាប៉ាទេហ៎ជូនមកចាអញ្ចឹងហ៎ចុះម៉ាក់បងប្អូនម៉ាក់បងប្អូនក៏រវល់រវល់ណ៎អូខេឥឡូវក្មួយហើយថ្ងៃនេះអត់ភ័យទេមែនទេចាអូខេមើលទៅដូចជារួចរាល់ហើយហើយការស្លៀកពាក់ការអីក៏ការធ្វើសក់ក៏អីក៏សំសួនណាចាសំសួនសាក់សំតែម្ដងចាអូខេហ្នឹងហើយចុះចែកសន្ទូអញ្ចឹងឥឡូវថ្ងៃនេះចង់បកស្រាយបទអីដែរវាសនាបុផាព្រៃវែងវាសនាបុផាព្រៃវែងហើយបទចម្រៀងហ្នឹងរើសខ្លួនអីឬមួយក៏មានយោបល់ពីអ្នកផ្ទះដែររើសខ្លួនឯងរើសខ្លួនឯងណាស្រឡាញ់ពេញចិត្តណាចាហើយច្បាស់ហើយនៅបទហ្នឹងថាយើងអាចចេះស្ទាត់ចាចាអូខេហើយពួកមីងក៏អត់មានកំណាញ់យេះដែរបើសិនជាក្មួយធ្វើបានល្អពីព្រោះហាមមីងមកទីនេះគឺដើម្បីស្ដាប់សំឡេងនិងឃើញភាពក្លាហានរបស់ក្មួយអញ្ចឹងមីងសង្ឃឹមថាក្មួយនឹងព្យាយាមតាំងស្មារតីតាំងអារម្មណ៍ធ្វើឲ្យបានល្អក្នុងពេលនេះណាចាតោះអញ្ចឹងអាចចាប់ផ្ដើមបានណាចាប្រាំប្រ
ត់មួនរងងារក្ដែងក្ដាយអង្គនេះចាបោកការប្រៃវាញ់អូនគេម្នាក់ឯងជាច្រើនថ្ងៃខែយកប្ដីឆាន់តែឡើងស្លងអារម្មណ៍ហ្មងពេលស្ដាប់បទចម្រៀងមួយហ្នឹងចាសលេងមួយគឺមានទឹកដមម្យ៉ាងគេហៅថាប្លែកពីគេអាហ្នឹងបើសិនជារបស់មីងណាចាប្លែកពីគេហើយសម្រាប់បទចម្រៀងមួយបទហ្នឹងគឺបកស្រាយបានយ៉ាងរលូនចាប៉ុន្តែសំឡេងខាងលើហ្នឹងមានអារម្មណ៍ថារៀងមានខុសបច្ចេកទេសបន្តិចបន្តួចទេតែมันជាបញ្ហាអីទេដែលសារតែសលេងយើងនៅក្មេងហើយមានជឿថាពេលដែលក្មួយអាយុច្រើនតិចទៀតទៅចាធំតិចទៀតទៅគឺអាចផ្លាស់ប្ដូរបាត់បែនបាត់សំឡេងនឹងបានល្អជាងនឹងហើយខ្ញុំចាញ់មិនសិនតិចចាញ់មិនសិនតិចអូអញ្ចឹងឥឡូវបានន័យថាតិចពេកមែនចាចាជារួមគឺសម្រាប់មិញគឺមិញគិតថាល្អចាសំឡេងរបស់ក្មួយទឹកដមសំឡេងខ្លែកចាថ្ងៃនេះមើលទៅព្យាយាមមែនតែនបទចម្រៀងមួយបទនេះអាចថាបែបមនោសញ្ចេតនាស្រុកស្រែស្រុកស្រែចាគ្រាន់តែថាអត្តន័យបែបរបៀបថាយើងកំសត់ណាកំសត់គេហៅថាដកដានក្នុងអារម្មណ៍មានសង្កេតឃើញមានបញ្ហារបៀបថាចេះមានបញ្ហាល្អល្អបន្តិចតួចទេដោយសារតែហាយជាក្មួយដូចថាចាញ់តិចដូចក្មួយនិយាយមិនអញ្ចឹងណាប៉ុន្តែប្រភេទសំឡេងក្មួយមីងនិយាយស្រួលស្ដាប់ហ្មងសំឡេងបែបស្រួយញ៉ែតញ៉ែតគាត់ថាប្រើប្រាស់ចុងច្រមុះរៀងច្រើនបន្តិចដោយសារបរិយាកាសប៉ុន្តែមីងសម័យថាបើសិនជាសំឡេងនេះបើច្រៀងបត់បែបកំិចកំមើមដូចថាម្នាក់ម្នាក់អត់ហត់តែស៊ីចាហើយមួយវិញទៀតដែលមីងទៅសើតែម្ដងគឺទាំងហើមល្អចាចង្វាក់ក៏ល្អគាត់ថាឧបសគ្គខ្លះៗដោយសារតែមកពីយើងចាញ់នឹងមិនសិនជាអីទេចាក្នុងនោះមានទាំងចំណុចល្អនិងមានតែចំណុចខ្វះខាតប៉ុន្តែជារួមអរគុណមែនតើក្មួយធ្វើបានមករលូនចាអរគុណច្រើនអរគុណចាអញ្ចឹងចេះចុះចំពោះពូដោយសារតែពូឃើញថាបូរីណោះគាត់អាចបកស្រាយបទមនោសញ្ចេតនានេះបានហើយក៏មានការខមមិនពីចាច់លាលីនដែរតើបូរីអាចដែលសាកច្រៀងបទបែបជាបទកំិចកម៉ើមឬក៏ញាក់ញាក់អីខ្លះដែរទេចាធ្លាប់ចឹងបត់អីគេដែរដែលអាចច្រៀងបានឡៃចាស់ជូអែមសាក់តិចចឹងហ៎សាក់តិចអូខេអាចសាក់ឲ្យពួកពូនឹងមីងបានស្ដាប់តិចបានហ៎ចាអូខេសាក់តិចទៀតតាបងក្រហមក្រហមដូចគេលីក្រាម
េហើយចាំងគួតែរៀងបាត់អូខេអូខេគេគេគេជក់ខ្ចោលគេចោលចាប់អារម្មណ៍មិញចាប់អារម្មណ៍នោះអូខេអរគុណក្មួយដែលខំហ្វ្រីមកបត់ទៀតឲ្យពូមីងប៉ុន្តែក្រៅពីក្មួយចេះច្រៀងតើមានចេះអ្វីផ្សេងទៀតក្រៅពីច្រៀងអត់ខាងផ្នែកសិល្បៈហ្នឹងមានសមត្ថភាពពិសេសអីចង់បង្ហាញមីងអត់ចេះដើរម៉ូដមីងចេះដើរម៉ូដដល់ម៉ូដទៀតអូអញ្ចឹងសូមបង្ហាញបន្តិចមកអញ្ចឹងចាចេះច្រើនទៅក្រោយបន្តិចមីងចាចាចេះច្រើនតាក់តងសិល្បៈ1 2 3អាយ៉ាយ៉ាទៅនងបោះគេតាអរគុណសម្រាប់ការដើរម៉ូតហើយនិងការច្រៀងក្មួយមួយណាពេញចិត្តមួយណាច្រៀងហើយសម្រាប់ការច្រៀងហ្នឹងហើយជាមួយការដើរម៉ូតបើសិនជាក្មួយទំនោរចិត្តខ្លាំងចាទំនោរចិត្តខ្លាំងប៉ុន្តែពេលដែលឡើងសម្ដែងលើឆាកអញ្ចឹងណាតើអារម្មណ៍មួយណាថាសប្បាយចិត្តជាងហើយមួយណាដែលភ័យជាងចាច្រៀងមិញច្រៀងណាច្រៀងជាក់ជាងចាប៉ុន្តែបើសិនជាបានចេះដើរម៉ូតទៀតទៅមកកាផ្លេហ្មងបើថាយើងបានខ្លាចជាតារាចម្រៀងហើយយើងចេះដើរម៉ូតទៀតបានន័យថាយើងមានចេះជំនាញផ្សេងផ្សេងចាចេះច្រើនចាមានសុខសាន្តខែណាអាហ្វែច្រៀងដាច់ជាងចេញអាហ្វែដើរម៉ូតមកដល់យើងអាចផ្លាស់ប្ដូរបានចឹងបត់ខែបានចឹងបត់ម៉ែនអាហ្នឹងអត់ទេយើងត្រូវចេះទៅមានអីខាតយើងចេះកាន់តែច្រើនកាន់តែល្អតែសំខាន់យើងត្រូវរកចំណុចមួយដែលយើងគិតថាវាជាចំណុចដែលយើងស្រឡាញ់ជាងគេបំផុតពីហោដូចច្រៀងចឹងបើសិនជាក្មួយមាន talent ពាក់ព័ន្ធជាមួយនឹងផ្នែកចម្រៀងអូខេយើងចាប់នឹងឲ្យជាប់បន្តមកទៀតអ្វីដែលយើងអាចធ្វើបានគឺរឿងបន្តផ្សំចាចាកូនពូបាទអឺសម្រាប់មិញចាអឺមិញគិតថាចំណុចខ្វះខាតបន្តិចបន្តួចប៉ុន្តែមិញចង់ផ្ដល់ឱកាសឲ្យហើយមិញឆ្លឡាញ់ទឹកដមសលេងរបស់ក្មួយព្រោះមកបែបមួយយ៉ាងចាសម្រាប់មិញគឺ Yes អរគុណមិញអូខេមិញយើងច្បូកច្បល់បន្តិចដោយសារក្មួយចេះច្រើនពេកដល់អញ្ចឹងយើងច្បូកច្បល់អឺកំពុងតែរកមើលចំណុចពិសេសគាត់ខ្លាំងមួយណាប្រកបពូមិញជាងបត់មនោចេតនារៀងស្រៀងស្ទើរបន្តិចដល់ពេលដាក់បត់ញាក់មកខាវរបស់គេដល់ដើមមុតម្យ៉ាងអញ្ចឹងមីងកំពុងតែស្ទាក់ស្ទើរបន្តិចមកទេគេចេះច្រើនដែរតានិយាយទៅគេចេះដល់សោះតែចេះច្រើនដល់តែចេះច្រើនហ្នឹងបានស្ទាក់ស្ទើរថាតែគាត់ចេះមួយណាអបកាត់យើងត្រូវច្បិចយកមិញហ្នឹងគ្នាច្រៀងឲ្យថែមអបត់ទៀតណាថែមអបត់ឲ្យគេថែមដល់អបត់មួយឥឡូវចេះឲ្យទៀតចាសម្រាប់មីងក្មួយមានសមត្ថភាពច្រើននៅក្នុងគេហៅថាសិល្បៈអញ្ចឹងសម្រាប់មីង Yes អរគុណមីងអូខេឥឡូវចាសម្រាប់ចុងក្រោយបុរីមានដឹងពីអត្តន័យនៃកាតនេះមានដែលដឹងមុនចូលកម្មវិធីកែក្រុមការងារបានប្រាប់ថាកាតនេះយើងពេលដែលជួបបានជួបមួយពូនឹងមីងហើយកាន់កាតនេះទៅវិញមានន័យថាសម្រាប់ខ្លួនឯងថ្ងៃក្រោយទៀតចាពូហើយចង់បានទេចង់បើចង់មកយកមកចឹងអរគុណសាមីគូអរគុណអរគុណចាអរគុណចាអរគុណចាអរគុណអរគុណចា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 
នៅតែឆ្កែឆ្កែបាយទៅណាចាបាយអរគុណប៉ាដែលបានជួយកូនមកលើកូនអនុវត្តនេះហើយបាទជួយជើកូនឲ្យងប់ប៉ាទៅណាចាអរអរតាតបរិយឲ្យខំប្រឹងប្រែងបន្តទៀតណាយើងជួបគ្នានៅវគ្គក្រោយណាចាអរគុណចាសូមជើញជួបចាជម្រាបជម្រាបIdol Junior រដូវកាលទី2វគ្គចាត់ Audition